ដើម្បីទទួលបានព័ត៌មានភ្លាមភ្លាមលោកអ្នកគ្រាន់តែជួយចុច Like ហើយចុច Subscribe បន្តមកចុចលើរូបកណ្ដឹងហើយចុចលើពាក្យថា All លោកកំសក់ដូចលោកបានដឹងទាំងអស់គ្នាហើយម៉ាឡេស៊ីហ្នឹងគឺធ្វើតាមសំណពររបស់កម្ពុជាដែរគឺធ្វើតេស្តស្ត្រីអាមេរិកម្នាក់ដែលថាមានទុកមានជំងឺរលាកផ្លូវដង្ហើមប្រភេទថ្មីឬក៏ហៅថា COVID-19 នោះឯកជាលទ្ធផលនៅលើកទី2នេះបង្ហាញថានៅតែមានជំងឺនឹងដដែលហើយអ្វីដែលបញ្ហាសំខាន់មួយទៀតស្វាមីរបស់គាត់នឹងក៏មានជំងឺសួតដែរក៏មានតកតងនឹងជំងឺសួតដែរអញ្ចឹងគេមិនទាន់ច្បាស់ថាតើស្វាមីរបស់គាត់នឹងផ្ទុកវីរុសកូវីដ -19 នេះដែរឬយ៉ាងណាឬក៏អាចថាមិនទាន់គ្រប់ចំនួនថ្ងៃទី14ឬក៏យ៉ាងណាចំពោះបញ្ហានេះតើលោកមើលឃើញបែបណាដែរបាទខ្ញុំគិតថាជាលក្ខណៈបច្ចេកទេសខ្ញុំមិនមែនជាអ្នកជំនាញក៏មិនដឹងឆ្លើយតបថាតើមានឬមិនមានពិតប្រាកដទេណាបាទក៏ប៉ុន្តែយើងគួរពិចារណាតាមស្ថានភាពតើស្ត្រីនោះឆ្លងនៅទីណាដោយរបៀបណាបើសិនជាក្នុងករណីស្ត្រីនោះមិនឆ្លងឬមិនផ្ទុកមេរោគនឹងនៅលើក្បាលទេនោះមានន័យថាស្ត្រីនោះអាចឆ្លងមេរោគនៅពេលដែលគាត់ចូលមកដល់ប្រទេសកម្ពុជាឬក៏ស្ត្រីនោះអាចឆ្លងមេរោគនៅលើយន្តហោះដូច្នេះករណីនេះវានៅតែជាការសង្ស័យអំពីករណីមានជំងឺមេរោគកូវីដ -19 នៅប្រទេសកម្ពុជាដដែលទេវាគ្រាន់តែថាប្រសិនបើស្ត្រីនោះមិនមានផ្ទុកមេរោគកូវីដ -19 នៅពេលដែលគាត់នៅលើកប៉ាល់ទេសចរនឹងទេហើយគាត់មកចាប់ដៃជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងទៅសំណេះសំណាលជាមួយមន្ត្រីកម្ពុជាហ្នឹងបានន័យថាលោកនាយករដ្ឋមន្ត្រីនិងមន្ត្រីកម្ពុជាណាគឺអាចគេចផុតពីការឆ្លងមេរោគនឹងបានក៏ប៉ុន្តែបើអកុសលស្ត្រីនោះមានមេរោគតាំងពីគាត់នៅលើកប៉ាល់នោះវិញណាខ្ញុំសួរអ្នកជំនាញផ្សេងផ្សេងគេថាលោកនាយករដ្ឋមន្ត្រីនិងមន្ត្រីរបស់គាត់មាន probability មិនតិចជាង 75% នៃការឆ្លងមេរោគកូវីដ -19 ទេហើយរឿងដ៏អកុសលបំផុតគឺកាលណាប្រសិនបើលោកនាយករដ្ឋមន្ត្រីនឹងឆ្លងណាគឺវានាំការចម្លងច្រើនណាស់ទៅដល់មនុស្សផ្សេងផ្សេងទៀតពីព្រោះក្នុងគណៈប្រតិភូរបស់គាត់ក៏មានចំនួនច្រើនហើយដើរពាសវាលពាសកាលដើរទៅភូមិស្រុកផ្សេងផ្សេងជាអ្នកធំទៀតអ្នកស្វាគមន៍ក៏ច្រើនម្ល៉េះហើយវាគឺជាការបង្កើតសោកនាដកម្មមួយធំណាស់ប្រសិនបើករណីនៃការមានមេរោគកូវីដ -19 របស់ស្ត្រីនោះតាំងពីនៅលើកប៉ាល់មកម្ល៉េះណាអានឹងអ្វីដែលយើងអាចពិចារណាជាទូទៅបានរឿងដែលយើងពិនិត្យមើលជាក់ស្ដែងបច្ចុប្បន្នលោកនាយករដ្ឋមន្ត្រីគាត់ដូចជាមិនមានភាពភ័យឆ្លាតវៃឆ្លាតទេនៅក្នុងការដឹកនាំរបៀបទប់ស្កាត់និងបង្ការមេរោគដែលពិភពលោកគេភ្ញាក់អើលហើយគេខ្លាចបំផុតនឹងបាទអ្វីដែលយើងមើលឃើញនោះគឺថារបៀបដឹកនាំរបស់គាត់ដែលនិយាយអំពីការធ្វើមនុស្សធម៌ក៏ប៉ុន្តែទៅជាបង្កើតការភ័យខ្លាចទៅដល់មនុស្សដែលជាជនជាតិរបស់ខ្លួនជាម្ចាស់ប្រទេសរបស់ខ្លួនជាង16លានអ្នកដែលប្រឈមទៅនឹងការសង្ស័យនិងភ័យបារម្ភអំពីការឆ្លងមេរោគកូវីដ -19 អំពីរបៀបដែលគាត់ធ្វើមនុស្សធម៌ដើម្បីបិទបាំងនៅកំហុសផ្សេងៗដែលគាត់កំពុងតែប្រព្រឹត្តដាក់កម្ពុជានេះទៅវិញណាបាទលោកកំសក់ដូចលោកមានប្រសាទពីខាងដើមអញ្ចឹងលោកមិនមែនជាអ្នកខាងជំនាញបច្ចេកទេសលើជំងឺឆ្លងនេះទេហើយខាងយើងខ្ញុំក៏ព្យាយាមតាក់ទងរកអ្នកជំនាញដែលតាមប៉ិននៅថ្ងៃនេះក៏ប៉ុន្តែមិនអាចតាក់ទងបានលោកវិជ្ជាមនុស្សលីសវណ្ណអ្នកនាំពាក្យក្រសួងសុខាភិបាលខ្លួនឯងហ្នឹងលោកក៏ចង់ចូលរួមដែរប៉ុន្តែដោយសារតែលោកជាប់រវល់ហើយលោកក៏បានផ្ដល់បទសម្ភាសន៍ខ្លីៗបាទលោកកំសក់បញ្ហាសំខាន់មួយដែលនៅលោកមានប្រសាសន៍ថានឹងមានលទ្ធភាពអាចឆ្លង 70% បើយើងមើលអំពីអ្នកឯកទេសជំនាញពញ្ញុលថាលុះត្រាតែប៉ះឬក៏ប៉ះ
ះទឹកមាត់ឬក៏ទឹកឫងៃអីចឹងអាចឆ្លងបានអញ្ចឹងណាបាទបញ្ហាមួយសំខាន់បើសិនជាក្នុងករណីបែបនឹងមែនហើយការចាប់ដៃកាអីហ្នឹងយើងក៏មិនទាន់ដឹងថាយ៉ាងណានៅឡើយទេបញ្ហាសំខាន់ដោយលោកមានប្រសាសន៍អញ្ចឹងបើសិនជាអកុសលឆ្លងដល់នាយករដ្ឋមន្ត្រីអីអញ្ចឹងជាដើមក៏ជារឿងមួយដែលមិនល្អទេអាចរៀបតបទៅដល់អ្នកផ្សេងទៀតមានគណៈប្រតិភូមានក្រុមគ្រួសារលោកថែមទៀតប៉ុន្តែលោកហ៊ុនសែនបានលើកឡើងហើយថាការដែលលោកសម្រេចចិត្តឲ្យកប៉ាល់ចោះចោតនេះគឺលោកបានពលិកម្មជីវិតរបស់លោករួចទៅហើយដើម្បីសង្គ្រោះអ្នកដែលនៅលើកប៉ាល់ប្រមាណជាជាង 2,000 អ្នកនេះតើការសម្រេចសង្គ្រោះពលិកម្មជីវិតបែបនេះតើជាគុណធម៌ធំធេងទេមនុស្សអួតខុសរឿងនេះមិនមែនជាពលិកម្មជីវិតរបស់លោកហ៊ុនសែនដើម្បីទៅជួយមនុស្សជាង 2,000 អ្នកនឹងទេយើងសួរបញ្ច្រាស់ទៅវិញថាជប៉ុនអាមេរិកកាំងអាលម៉ង់បារាំងប្រទេសផ្សេងផ្សេងទៀតកូរ៉េដែលគេយកចិត្តទុកដាក់ជួយកម្ពុជាអំពីរឿងមនុស្សធម៌អំពីប្រជាធិបតេយ្យនោះគេអត់គិតអំពីជីវិតជាង 2,000 អ្នកទៅលើកប៉ាល់នោះទេឬយើងសួរបញ្ច្រាស់ទៅវិញណាហើយជីវិតមនុស្សនៅលើកប៉ាល់នោះមានទាំងជនជាតិជប៉ុនខ្លួនឯងផងមានទាំងជនជាតិអាមេរិកខ្លួនឯងផងក៏ប៉ុន្តែគេត្រូវរកវិធានការឆ្លាតវៃដើម្បីដោះស្រាយបញ្ហាអ្វីដែលលោកហ៊ុនសែនធ្វើវាគ្រាន់តែជាការអួតឬការបន្តអួតនៃមនុស្សដែលធ្លាប់អួតទៅហើយទេតែតើទៅរបៀបដែលគាត់ធ្វើគឺជាការបង្ហាញអំពីការបាក់ស្បាតទៅវិញឯងបាក់ស្បាតនៅត្រង់ថាប្រសិនបើគាត់ពិតជាមិនខ្លាចហើយបន្តអួតមែនមិនដាច់ក៏នៅពេលនេះមានវិធានការផ្សេងផ្សេងទៅហើយឧទាហរណ៍វិធានការនៃការទប់មិនឲ្យអ្នកដែលនៅលើកប៉ាល់នោះដើរគឺឲ្យអ្នកនោះនៅលើកប៉ាល់មិនចេញទៅណាទេវិធានការនេះត្រូវមិនខុសទេក៏ប៉ុន្តែវាបញ្ច្រាស់អំពីការអួតរបស់គាត់បានន័យថាអ្វីដែលជាវិធានការរបស់ក្រសួងសុខាភិបាលក្តីវិធានការមិនឲ្យអ្នកទាំងនោះចេញលើកប៉ាល់ក្តីវាគឺជារបៀបនៃការបំបាក់អំនួតជាក់ស្ដែងទៅលើភាសាអួតរបស់គាត់តែប៉ុណ្ណឹងទេភាសាអួតបែបនេះអញ្ញាធរចិនធ្លាប់ធ្វើក៏ប៉ុន្តែជាលទ្ធផលគឺបង្កើតនូវសោកនាដកម្មធំណាស់នៅអ៊ូហានបច្ចុប្បន្នអញ្ញាធរចិនដែលដំបូងឡើយលោកដុកទ័រលីដែលគាត់ធ្វើការនៅមន្ទីរពិសោធន៍សង្ស័យហើយគាត់បានបញ្ជូនព័ត៌មាននិងជាច្រើនដល់មិត្តភ័ក្តិរបស់គាត់ត្រូវប៉ូលីសចិននិងអាជ្ញាធរមានសមត្ថកិច្ចរបស់ចិននឹងហៅគាត់ទៅសួរនាំហើយនឹងគម្រាមកំហែងគាត់ទៀតរហូតទៅដល់ដុកទ័រលីហ្នឹងគាត់ឆ្លងហើយគាត់ស្លាប់ហើយមេរោគហ្នឹងវាបានរីករាលដាលទៅហើយទើបបញ្ហាទប់ស្កាត់ឡើងបានទើបអាជ្ញាធរចិនព្យាយាមបើកចំហដោយសារអ្វីដំបូងមិនព្យាយាមបើកចំហដោយសារតែដើម្បីការពារមុខមាត់បកគមនីរបស់ខ្លួននឹងដូច្នេះលោកហ៊ុនសែនមិនគួរបន្តអួតដើម្បីការពារនៅមុខមាត់អំណាចរបស់ខ្លួនទេរឿងនេះមិនមែនជារឿងប្រើអារម្មណ៍ដើម្បីដោះស្រាយទេក៏ប៉ុន្តែវាជាការប្រើនៅបច្ចេកទេសវិជ្ជសាស្ត្របាទស្ដែងច្បាស់លាស់ដើម្បីទប់ស្កាត់ហើយវិធានការក្នុងពេលបច្ចុប្បន្នអត់មានអ្នកណាទៅព្យាបាលជាទេណាគឺការបង្ការដោយសារតែវិធានការដំបូងគឺការបង្ការនឹងហើយបានជប៉ុនអាមេរិកកាំងប្រទេសផ្សេងផ្សេងទៀតគេអត់ឲ្យកប៉ាល់នឹងចូលដោយសារកាលណាវាឆ្លងរាលដាលធំអត់មានថ្នាំព្យាបាលទៅវានឹងបង្កើតសោកនាដកម្មដូចនៅអ៊ូហានអញ្ចឹងសោកនាដកម្មលើជីវិតមនុស្សសោកនាដកម្មលើការរីកចម្រើនសេដ្ឋកិច្ចរបស់ប្រទេសនិងសោកនាដកម្មផ្សេងផ្សេងទៀតដែលបន្តនៅមហន្តរាយដែលគេមិនដឹងជាមុនទេបាទលោកកំសត់ដោយលោកមានប្រសាសន៍អញ្ចឹងអ្វីដែលសំខាន់នៅពេលនេះសម្រាប់នៅកម្ពុជាយើងវិញគឺថាអ្នកដំណើរជាង 2,000 អ្នកហ្នឹងគឺនៅមួយចំនួនទៀតមិនទាន់ចេញផុតពីកម្ពុជាទេនៅតែធ្វើដំណើរកំសាន្តនៅកម្ពុជាហើយយើងក៏មិនទាន់ដឹងថាពួកគាត់នៅទីណាពិតប្រាកដដែរបញ្ហាសំខាន់មួយទៀតដោយលោកមានប្រសាសន៍អញ្ចឹងមេដឹកនាំរបស់ប្រទេសមួយចំនួនដែលមិនទទួលយកកប៉ាល់មិនឲ្យចោះចតនេះគឺគិតពី
បញ្ហាប្រជារាស្ត្រគេជាចម្បងឥឡូវនេះម៉ាឡេស៊ីបានប្រកាសហើយអ្នកដែលចេះចោះចតពីកប៉ាល់នៅកម្ពុជានេះគឺមិនអោយចូលទឹកដីម៉ាឡេស៊ីទេដោយក្រោយពីរកឃើញថាស្ត្រីម្នាក់អាមេរិកដែលពិតជាផ្ទុកជំងឺ COVID-19 នេះបញ្ហាសំខាន់សម្រាប់កម្ពុជាយើងនៅពេលនេះវិញនៅពេលដែលយើងមិនដឹងថាអ្នកដំណើរទាំងអស់ហ្នឹងទៅទីណាខ្លះហើយបើតាមប្រសាសន៍លោកដុកទ័រលីសវណ្ណហ្នឹងក៏បានបញ្ជាក់ដែរថាការដល់កម្ពុជារោគមិនឃើញនេះអាចថាកប៉ាល់ចុះចតនៅហុងកុងហ្នឹងតាំងពីចុះចតចុងក្រោយនៅថ្ងៃទី1កុម្ភៈហើយរហូតមកដល់គាត់មកដល់ម៉ាឡេស៊ីនេះគឺថ្ងៃទី14ទៅហើយដល់អាចថារកឃើញបើដូច្នេះមែនមិនដឹងជាស្ត្រីនេះនៅលើកប៉ាល់ជួបអ្នកណាខ្លះហើយចម្លងដល់អ្នកណាខ្លះទៀតហើយអ្នកដំណើរនៅកម្ពុជានឹងដើរពេញលេញនៅកម្ពុជាថែមទៀតតើហានិភ័យនឹងបែបណាទៅលោកបាទខ្ញុំគិតអញ្ចេះប្រជាពលរដ្ឋខ្មែរគួរប្រុងប្រយ័ត្នដោយសារអ្វីដោយសាររឿងនេះយើងមិនអាចបង្ហាញនៅភាពក្លាហានខុសរឿងបានទេការឆ្លងមេរោគប្រភេទខ្យល់ដង្ហើមឬក៏គេហៅថា airborne disease បែបនេះណាអត់ទាន់ដល់មានថ្នាំឯណាទៅព្យាបាលបានវាសាហាវទៅជាងត្រូវគ្រាប់កំភ្លើងទៅទៀតត្រូវគ្រាប់កំភ្លើងនៅមានឱកាសណាប៉ុន្តែស្ថានភាពនៃការឆ្លងមេរោគដល់កម្រិតធ្ងន់ធ្ងរនៃមេរោគកូវីដដូចនៅអ៊ូហានហ្នឹងគឺរងចាំតែការស្លាប់ទេដូច្នេះបងប្អូនគួរតែប្រុងប្រយ័ត្នសោកនាដកម្មដូចដែលយើងឃើញនៅអ៊ូហានអញ្ចឹងប្រសិនបើយើងមិនមានវិធានការឲ្យបានពិតប្រាកដជាក់ស្ដែងច្បាស់លាស់ហើយប្រើអារម្មណ៍ដោះស្រាយតែបញ្ហាដូចដែលលោកហ៊ុនសែនណាដូច្នេះបងប្អូនកុំប្រើអារម្មណ៍ក្លាហានរបៀបខុសរឿងដោយលោកហ៊ុនសែនពីព្រោះអានោះវានាំនៅគ្រោះមហន្តរាយដល់បងប្អូនខ្លួនឯងទេម្ល៉េះហើយត្រូវតែការពារទប់ស្កាត់នៅការរីករាលដាលនិងការឆ្លងដោយការយល់ដឹងនៃបុគ្គលម្នាក់ម្នាក់ខ្ញុំនិយាយដោយខ្លីទៅចុះថាប្រសិនបើមានការឆ្លងរីករាលដាលខ្លាំងណាស់តើសោកនាដកម្មនឹងប៉ុណ្ណាឆ្លើយចំពោះសំណួរលោកទីនសាការីយ៉ានៅអ៊ូហាននៅអ៊ូហានស្ថានភាពបច្ចុប្បន្នណាវាដូចជាសម័យពលពតទៅហើយមានន័យថាមានលុយចាយមិនដឹងទៅចាយនៅឯណាណាមនុស្សឃុំនៅក្នុងផ្ទះឈឺនៅក្នុងផ្ទះរងចាំតែសេចក្តីស្លាប់នេះមិនមែនជាការបន្លាចបងប្អូនប្រជាពលរដ្ឋខ្មែរទេក៏ប៉ុន្តែគឺជាការបញ្ញាក់ដើម្បីការពារខ្លួនកុំឲ្យយើងធ្លាក់ទៅក្នុងមហន្តរាយដូចនៅអ៊ូហានទៀតបាទដោយលោកបច្ចៈអញ្ចឹងនិស្សិតខ្មែរយើងដែលកំពុងតែជាប់នៅក្នុងសាលានៅទីក្រុងវូហានហ្នឹងក៏បានលើកឡើងដែរទីក្រុងទាំងមូលស្ងប់ស្ងាត់មធ្យោបាយធ្វើដំណើរកន្លែងលក់ដូរអ្វីៗទាំងអស់គឺបានបិទទាំងអស់មានន័យថាមិនមានចរាចរណ៍មនុស្សច្រើនឬក៏មិនមានអ្នកធ្វើដំណើរដូចពីមុនទៀតទេលោកកំសុកមុននឹងខ្ញុំសួរលោកថាតើវិនិច្ឆ័យកម្មនឹងទៅជាបែបណាក្រសួងសុខាភិបាលរបស់កម្ពុជាហ្នឹងមានសមត្ថភាពបែបណាហ្នឹងខ្ញុំចង់ងាកមកតាក់ទងនឹងស្ត្រីអាមេរិកដែលនៅម៉ាឡេដែលម៉ាឡេរកឃើញនេះវិញមកទល់ពេលនេះទោះបីជាកាលពីថ្ងៃម្សិលមិញក្រសួងសុខាភិបាលបានចេញប្រកាសឲ្យទៀមទាឲ្យម៉ាឡេធ្វើតេស្តលើកទី2ក៏ដោយម៉ាឡេក៏បានធ្វើលទ្ធផលនៅតែបង្ហាញថាស្ត្រីរូបនេះមានជំងឺ COVID-19 នេះហើយក៏ដោយនៅថ្ងៃនេះអ្នកនាំពាក្យក្រសួងសុខាភិបាលនៅតែទៀមទាឲ្យមានការធ្វើតេស្តឡើងវិញដោយមានភាគីពាក់ព័ន្ធចូលរួមមាន WHO មាន CDC របស់អាមេរិកអីចឹងជាដើមរួមនឹងដើម្បីបង្ហាញថាមានប៉ិតឬក៏មិនប៉ិតនោះករណីយើងនឹងចាំបានថាកាលពីថ្មីថ្មីនេះជនជាតិចិន3នាក់ទៅដល់ប្រទេសចិនចិនរកឃើញថាមានជំងឺ COVID-19 នេះដែរនៅពេលហ្នឹងអ្នកសរសេរ Facebook មួយចំនួនរួមទាំងលោកគុលបញ្ញាផងលើកឡើងថានៅចំនួននោះនៅពេលនោះហេតុអីបានជាកម្ពុជាមិនស្នើឲ្យចិនផលិតមើលឡើងវិញចិន3នាក់ទាំង3នាក់នឹងឡើងវិញដោយដើរកំពុងតែស្នើទៅម៉ាឡេស៊ីនេះផងហើយយើងមើលចិនទាំង3នាក់នោះមកទល់ពេលនេះក៏មិនទាន់ដឹងថាតើគាត់ផ្ទុកជំងឺហ្នឹងតាំងពីនៅកម្ពុជាឬក៏ទៅដល់ចិននោះទេនោះបាទរឿងចំណាត់ការរបស់លោកហ៊ុនសែននិងរដ្ឋាភិបាលរបស់គាត់គឺយកបច្ចេកទេសទៅលាយឡំទៅនឹងអារម្មណ៍នយោបាយការការពារមុខមាត់ផ្ទាល់ខ្លួនគាត់អត់ហ៊ានស្នើចិនទេដល់ពេលតែករណីម៉ាឡេស៊ី
quật bài tư chỉ hiện sna nắng chia cả lần ấy đá bằng hai chữ ba ông pi chấm nát cá này với chữ sa nâng cao cao pi sọc pi bồ rót coi yốc từ lục lõm chỉ mới nâng dầu bài đài đời xa tay tùng vơ rồi bao lục quân sai yốc cục ở lương từ lì lõm nâng dầu bài bài nâng hai từ nhóm ông pi mình yêu đó bằng ôn với chữ bồ rót máy chi diêm cao pi khuôn đói khuôn ai mình ai thơ nâu rương khá hàn khó khlâm xa khá hàn đôi lô khôn sáng tê lô khôn sáng ta bất tớ quát phía yếm thơ nâu ảo vấy đâm bấy mục mọt ở rô bác quát nâng lẹp bằng nâu ốc cất tạ cam xâm lạp rồi chia thập bật tay rô bác quát đê ta bất tớ dân tàu dô tha ốc cất tạ cam xâm lạp rồi chia thập tay nâu cam rồi chia đại lô khôn sáng bàn thơ cứ vì miên tùm hôm là bấy tô tía nâu bênh sạc có lô đôi chứ này rương tôi tái mình ai vô tự bật bàn mà nè vì đôi đại dương thuộc lưu tha đầm rây sạp mình đọc chẳng ê tự bật bàn bà nâng á mình ca tê là bấy bật bàn đầm rây sạp bán cho tên phơ được bò mùa thông khu được ai bật bàn bàn đi bờ đầm rây đừng vì mình toàn xoay phong đôi chân lúc con sai thơ hình chăng đồng bông lái cả này EBA khi mà động lực mình đẩy cho quạt đai chạy đôi ta mà rộng chạm đầm bánh bật bằng à nó nghĩ đối cho những ế tôi bật băng tầm rây chẳng bật băng mình chết để đó tập bê cả đằng ấy nếu bị tôi cho đó còn rất bị phục lô ôi mua qua là bây tại ông bì rương xâm lạp rồi chia tập tay nó cầm bởi chía và nên thả rương đưa bị càng để thông tổ tiết tớ hay tranh vị thiên cả cho bác và nó hỏi có trâu dụng rương xinh xinh đàn miên còn rất bị phục lô đài dụng một bảng nên các chi riêng mà bà con á hay rương corona đấy cứ chỉ rương đây là bấy so sai bình bị phục lô còn chi riêng tiên vô rương corona này tăng pin được bốn màu mà lên còn trong thôi chỉ đẹp là hàn chôn chùm rung mô nạ u hàn là tiền còn bà cá hát á còn đây còn bà cá nó còn đang rồi cho hai còn đang rồi cho hai thằng còn hiền chôn thế hay còn đang rồi cho hai thằng mẹ được non chân mà nào chôn thế vì pru vì miên chấm đôi môi này khlâm xa này ca từ tu mẹ được non mà đoạn môi tao thì nghe sao bà tập hiếm á còn đang tham mê được non chân mà nào chôn chắc hay còn bà cá thôi chỉ đẹp là hàn chân tàu hay còn tiện tiền chấm đáp ở râm mà nụp bà man nẹ khla ông tiên ca bà cả bà quạt quạt chia yếm tiên hai tiên tiết tiên rồi hốt một đo cả là nơi thôi sao này sắp xa rồi bỏ đồng miền nhẹ đàn mình bẹo mặt quạt trong đình trình vì chị ác sẽ là thua bằng phát đà rùm lốp từ lơ nhẹ xa bỏ đồng miền nữa lùm rộp rùm lốp từ lơ sất này ca ca phía sau cấp hiệp rồi bỏ kế nữa vì chị rương ác sẽ là thua này mới đất nuông đà mình dốt làm tiên rồi biết đất nuông chết ở đi chẳng ràng một đo bên mình khơi cặp bà Vestadam thông chấn đà mình bật tên môi chùm luôn kê mình từ tuốt tớ quát prom từ tuốt hai con miên bộ đồng miên là bây tô tia than dụ đoàn mình tới Campuchia bàn từ tuốt dục rộng bó đè kê mình từ tuốt chẳng tử đàm bây tiện tia nhỏ rắm do bộ đồng miên nâng tục băng nâng bộ đồng miên sống oi bà nâng thầm bộ đồng miên sống oi đài sống tô mình bên bộ đồng miên sống oi bộ đồng miên đài sống oi ẩm bị lục hôn sáng xong lắp rồi chia thập tay nó cầm một chiếc bị bố à bố đồng miên bí nâng viên là bấy xót xa bình sẽ còn lộp đối thế này anh đang hay cư dự cạp chi diễm xong rộp bóng đồng bấy băng đồng bấy sạp nâng cư ca xong lắp rồi chia thập tay nơi bà tê cầm một chiếc đại lục quân sàn màn phớ nâng có bần đáy băng có nâng tên mình chết đây tại sao ấy tại sao cả đồng đây một đồng bấy phải chụp bón bà cặp sát lộp bằng tích đồng bấy bánh hát đó xong khăn ở bên này thật tông là lúc hôm sau mình chưa được lưu bột miền nâng người khuyên thả cả này nằm ở lời gì nếu cứ miền cái xe thông thông nó bạn tạm làm chọc xe thay nâng miền nhu dọc thay mấy bạn thay em tiệt ai chăm chậm ở trong lúc đó miền sát thả vậy lúc hôm sau thử này cứ chỉ cả bắt băng từ bình tế cả bắt băng phía xe bắt băng từ lưu ở bây đặc bông tạc lãng cử rừng EBA này bởi những mơ mùi chung tiết ta chỉ cả bắt băng này luôn miền sát thế rồi có chỉ rừng con thoa đi đợt lúc hôm sau ăn เรื่องดังใบสังกูชิบะมันโนเฮประมาณเจ็ดปีปอนเนี่ยในเรื่องกระเป๋าในขณะได้ประเทศมวยจำนวนมันตัวเยอะนอกบ้านบาสันเชียขนมกันในการมาเชียมันเอาจ่อจ่อเตะตาเกมีประเทศนาคาอิปเซนเตเตประเทศเชียจำประเทศสมัยได้เชียกระเป๋าจังนอกบ้านโดยช่วงบัญชีขังดามเชียทุสนาเราบอกชมเกมันเอาจนเชียเกสลับเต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  อเมริกันก็ได้จุดบอลก็ได้ประเทศเซมเซียก็ได้แต่มีประวัติเกี่ยวกับเรื่องกระเป๋าโน้ก็บรรดาวิธีนาการเราบอกเก้คือวิธีนาการฉลาดไวมันน้อมการจำลองตัวนั้นมนุษย์เซนเตียได้กับปงตายจวนเลยได้โดยเฉพาะเก้มันอาการอย่างเงียบเพลียมเพลียมมุดนึงเมียนวิธีนาการบัญชี
ំពីអ្នកនៅលើកប៉ាល់នោះថាមានឆ្លងប៉ុន្មានមិនមានឆ្លងប៉ុន្មានហើយត្រូវមានវិធានការដោយម្តេចដើម្បីអាចទទួលយកបានខ្ញុំមិនជឿថាប្រទេសទាំងអស់នោះបោះបង់មនុស្សជាង 2,000 អ្នកនៅលើកប៉ាល់នោះចោលទេមិនជឿដាច់ខាតហើយម្ចាស់កប៉ាល់នឹងទៀតសោតជាក្រុមហ៊ុនអន្តរជាតិដែលគេមានមធ្យោបាយគ្រប់គ្រាន់ដើម្បីធ្វើទំនាក់ទំនងរបៀបធ្វើលោកហ៊ុនសែនមិនមែនជាការធ្វើមនុស្សធម៌ទេឥឡូវយើងពិចារណាតើជាការធ្វើមនុស្សធម៌យ៉ាងដូចម្តេចមេដឹកនាំដែលមានគុណធម៌និងមនុស្សធម៌ណាមិននាំការបន្លាចដល់ពលរដ្ឋឯងទេក៏ប៉ុន្តែរឿងនាំកប៉ាល់ចូលក្រុងប្រសិទ្ធនោះនេះគឺជាការនាំសេចក្តីភ័យខ្លាចទៅដល់ប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសអំពីលទ្ធភាពនៃការឆ្លងមេរោគកូវីដ-19ដែលมันអាចព្យាបាលបានបាទតើជាគុណធម៌ទេបើគាត់និយាយអំពីគុណធម៌ចំពោះមនុស្សជាង 2,000 នាក់តើគាត់ឆ្លើយយ៉ាងដូចម្តេចអំពីគុណធម៌ចំពោះប្រជាពលរដ្ឋឯងជាង160,000អ្នកនៅសំទុះជាង160,000,000អ្នកនៅលើទឹកដីនៃប្រទេសកម្ពុជាតើគាត់ឆ្លើយយ៉ាងដូចម្តេចនេះខ្ញុំមិនឆ្លើយទៅនឹងសកម្មភាពអគុណធម៌របស់គាត់ជាច្រើនទៀតដែលសម្រាប់ប្រជាធិបតេយ្យរូបអុសដីធ្លីអាញាធររបស់គាត់បាញ់ប្រហារប្រជាពលរដ្ឋរឿងលក់ទ្រព្យសម្បត្តិជាតិលក់ជាតិដើម្បីអំណាចផ្ទាល់ខ្លួនតើនោះជាគុណធម៌ទេមែនតើទៅទង្វើរបស់លោកហ៊ុនសែនគឺយករឿងមួយដែលធំព័ត៌មានដែលល្បីពេញពិភពលោកទៅបាំងនឹងទង្វើសម្អីរបស់គាត់ដែលសម្រាប់ប្រជាធិបតេយ្យនៅប្រទេសកម្ពុជានិងរំលោភអំណាចរំលោភសិទ្ធិប្រជាពលរដ្ឋកម្ពុជាបាទអរគុណលោកកឹមសុខខ្ញុំនឹងងាកមកលោកកឹមសុខដើម្បីជជែកគ្នាបន្តទៀតអំពីបញ្ហានេះប៉ុន្តែខ្ញុំចង់ចាក់រឿងដែលកើតមាននៅម៉ាឡេស៊ីនេះឡើងវិញដែលម៉ាឡេស៊ីរកឃើញស្ត្រីអាមេរិកាំងថាមានជំងឺCOVID-19 នេះដោយសារតែអ្នកស្ដាប់ពីដំបងលោកអ្នកប្រហែលជាមិនទាន់បានស្ដាប់ព័ត៌មាននេះអញ្ចឹងខ្ញុំចង់ចាក់ឡើងវិញអំពីបញ្ហានេះថាតើម៉ាឡេស៊ីធ្វើតេស្តលើកទី2នេះនៅតែឃើញជាវិជ្ជមានទៅលើជំងឺ COVID-19 នេះយ៉ាងណាខ្លះបាទសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍របស់អ្នកស្រីសុជីវីម្ដងទៀតអំពីបញ្ហានេះដូចតទៅបាទអបានាយករដ្ឋមន្ត្រីម៉ាឡេស៊ីអ្នកស្រីវ៉ាន់អាហ្ស៊ីសាវ៉ាន់អ៊ីស្មែលថ្លែងការពីលទ្ធផលរកឃើញវីរុសកូវីដ-19ឬសារ COVID-19ទៅលើស្ត្រីអាមេរិកវ័យ83ឆ្នាំនោះថាជាការធ្វើតេស្តដែលធ្វើឡើងតាមស្តង់ដារសុខភាពពិភពលោកអ្នកស្រីបន្តថាស្ត្រីចំណាស់ម្នាក់នោះត្រូវបានធ្វើតេស្ត2លើកហើយលទ្ធផលគឺវិជ្ជមានទាំង2លើកមន្ត្រីជាន់ខ្ពស់ប្រទេសម៉ាឡេស៊ីរូបនេះក៏បានប្រកាសហាមមិនឲ្យអ្នកដំណើរនៅលើនាវា Westerdam ដែលកំពុងស្ថិតនៅក្នុងប្រទេសកម្ពុជានៅឡើយនោះធ្វើដំណើរចូលប្រទេសម៉ាឡេស៊ីទៀតទេដោយសារតែពួកគេមានទំនាក់ទំនងជាមួយនឹងអ្នកមានវីរុសឆ្លងដល់កាចសាហាវមួយនេះការអះអាងរបស់មន្ត្រីជាន់ខ្ពស់ម៉ាឡេស៊ីនេះគឺបន្ទាប់ពីក្រសួងសុខាភិបាលកម្ពុជាបង្ហាញការមិនអស់ចិត្តនិងថែមទាំងបានដាក់លិខិតស្នើសុំឲ្យប្រទេសម៉ាឡេស៊ីពិនិត្យឡើងវិញអំពីលទ្ធភាពនៃការធ្វើតេស្តលើស្ត្រីជនជាតិអាមេរិកាំងរូបនោះដើម្បីឲ្យមានភាពសុក្រិតការមិនអស់ចិត្តនេះដោយសារក្រសួងសុខាភិបាលកម្ពុជាអះអាងថាមុននឹងចាកចេញពីកម្ពុជាស្ត្រីជនជាតិអាមេរិករូបនោះរួមទាំងអ្នកដំណើរផ្សេងទៀតត្រូវបានក្រសួងពិនិត្យយ៉ាងល្អិតល្អន់នឹងបានធ្វើការជាមួយនឹងអង្គការសុខភាពពិភពលោកប៉ុន្តែរោគមិនឃើញមានរោគសញ្ញាជំងឺរលាកដង្ហើមប្រភេទថ្មី COVID-19 នោះទេអាស៊ីសេរីបានព្យាយាមតវ៉ាអ្នកនាំពាក្យក្រសួងសុខាភិបាលគឺលោកលីសវណ្ណជាច្រើនដងប៉ុន្តែលោកពុំលើកទូរស័ព្ទរីឯស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាប្រកាសថាខ្លួនបានដឹងពីសេចក្តីរាយការណ៍នានាដែលអ្នកដំណើរជនជាតិអាមេរិកម្នាក់ត្រូវបានធ្វើតេស្តនៅប្រទេសម៉ាឡេស៊ីរកឃើញថាមានជំងឺ COVID-19 បន្ទាប់ពីចាកចេញពីកប៉ាល់ Westerdam ដែលចូលចតនៅប្រទេសកម្ពុជាកាលពីថ្ងៃទី14ខែកុម្ភៈស្ថានទូតអាមេរិកកំពុងសម្របសម្រួលជាមួយនឹងអាជ្ញាធរកម្ពុជានិងស្ថានទូតសហរដ្ឋអាមេរិកប្រចាំតំបន់និងក្រុមហ៊ុនកប៉ាល់នោះដើម្បីធានាថាពលរដ្ឋអាមេរិកទាំងនោះទទួលបានជំនួយជ្រោមជ្រែងនានាក្រសួងសុខាភិបាលប្រទេសម៉ាឡេស៊ីកាលពីថ្ងៃទី15ខែកុម្ភៈបានធ្វើតេស្តលើកទី1រកឃើញរោគសញ្ញានៃជំងឺរលាកផ្លូវដង្ហើម COVID-19 នេះនៅលើស្ត្រីជនជាតិអាមេរិកវ័យ83ឆ្នាំដែលធ្វើដំណើររួមគ្នាជាមួយអ្នកដំណើរ145អ្នកផ្សេងទៀតតាមជើងយន្តហោះពីក្រុងភ្នំពេញទៅប្រទេសម៉ាឡេស៊ីកាលពីថ្ងៃទី14ខែកុម្ភៈមនុស្សទាំង145អ្នកនេះស្ថិតនៅក្នុងចំណោមអ្នកដំណើរ1455អ្នកនិងបុគ្គលិក802អ្នកនៅលើកប៉ាល់ Westerdam ដែលរបបក្រុងភ្នំពេញអនុញ្ញាតឲ្យចូលចតនៅកំពង់ផែក្រុងព្រះសីហនុនិងបន្តតាមជើងហោះហើរទៅកាន់ប្រទេសរៀងៗខ្លួនកប៉ាល់ទេសចរមួយនេះបានចាកចេញពីក្រុងហុងកុងប្រទេសចិនកាលពីថ្ងៃទី1ខែកុម្ភៈប៉ុន្តែមានប្រទេសចំនួន5បដិសេធមិនឲ្យចូលចតឡើយព
ោះខ្លាចក្នុងចំណោមមនុស្សរាប់ពាន់អ្នកនៅលើកប៉ាល់នោះមានផ្ទុកវីរុសបង្កជំងឺរលាកផ្លូវដង្ហើមប្រភេទថ្មី COVID-19 លោកហ៊ុនសែនមិនត្រឹមតែឲ្យនាវានេះចូលចតនៅកម្ពុជាទេលោកថែមទាំងទៅទទួលដោយផ្ទាល់និងប្រកាសឲ្យអ្នកទេសចរទាំងនោះអាចស្នាក់នៅកម្ពុជានិងដើរកំសាន្តគ្រប់ទីកន្លែងលោកហ៊ុនសែនថែមទាំងអំពាវនាវកុំឲ្យប្រជាពលរដ្ឋកម្ពុជាជាពិសេសនៅតាមសន្តាគារនិងភោជនីយដ្ឋានគឺមិនត្រូវរើសអើងនិងភ័យខ្លាចនោះទេនាយកប្រតិបត្តិអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យមានប្រសាសន៍ថានៅពេលដែលអ្នកដំណើរត្រូវរកឃើញថាមានវីរុសបង្កជំងឺ COVID-19 ក្រោយចាកចេញពីកម្ពុជានេះធ្វើឲ្យមានការចោទសួរយ៉ាងខ្លាំងទៅលើសមត្ថភាពរបស់ក្រសួងសុខាភិបាលកម្ពុជាទន្ទឹមគ្នានេះលោកយល់ថារដ្ឋាភិបាលគួរតែផ្សព្វផ្សាយឲ្យប្រជាពលរដ្ឋមានការប្រុងប្រយ័ត្នខ្ពស់ដូចជាការពាក់ម៉ាស់ការពារជាដើមខ្ញុំគិតថាបើសិនជាពេទ្យម៉ាឡេស៊ីគេរកឃើញអញ្ចឹងគួរតែមានការបង្កើតក្រុមគ្រូពេទ្យចម្រុះជំនាញដើម្បីត្រួតពិនិត្យមើលទៅលើករណីជនជាតិអាមេរិកាំងរូបនេះដើម្បីបញ្ជាក់ថាតើជនជាតិអាមេរិកាំងរូបនេះពិតជាមានការឆ្លងមេរោគនេះមែនឬក៏យ៉ាងណាអញ្ចឹងខ្ញុំគិតថាឱកាសនៃការបំភ្លឺរឿងនេះមានតែក្រុមការងារគ្រូពេទ្យជំនាញរួមរបស់ពិភពលោកទេដែលអាចបញ្ជាក់បានណាអញ្ចឹងបើសិនជាគ្រាន់តែនិយាយជាទ្វេភាគីរវាងកម្ពុជានិងម៉ាឡេស៊ីខ្ញុំគិតថាមិនទាន់គ្រប់គ្រាន់ទេនេះមិនមែនជាករណីទី1ទេដែលអ្នកធ្វើដំណើរមានផ្ទុកជំងឺរលាកផ្លូវដង្ហើម COVID-19 នេះត្រូវបានរកឃើញក្រោយចាកចេញពីប្រទេសកម្ពុជាកាលពីចុងខែមករាមានជនជាតិចិន3នាក់ត្រូវបានរកឃើញថាមានជំងឺនេះក្រោយពីចាកចេញពីកម្ពុជាដែរនោះអង្គការសុខភាពពិភពលោកធ្លាប់ប្រកាសពីការព្រួយបារម្ភថាប្រទេសមានប្រព័ន្ធសុខាភិបាលទុនខ្សោយមិនអាចមានសមត្ថភាពរកឃើញវីរុសប្រភេទថ្មីនេះទេដើម្បីចូលរួមទប់ស្កាត់ជំងឺរលាកផ្លូវដង្ហើម COVID-19 នេះស្ថានទូតប្រទេសជប៉ុនបានប្រកាសផ្តល់សម្ភារៈ4ប្រភេទដល់កម្ពុជាមានដូចជាអាវបំពង់ជាង 9,000 ឈុតអាកុលសម្អាតដៃវ៉ែនតាការពារសុខភាពនិងស្រោមដៃជាង 24,000 គូគិតត្រឹមថ្ងៃទី16ខែកុម្ភៈជំងឺរលាកផ្លូវដង្ហើម COVID-19 ដែលបង្កដោយវីរុសសា COVID-2 ដែលមានប្រភពរីករាលដាលពីទីក្រុង Wuhan ប្រទេសចិននោះបានសម្លាប់មនុស្សកើនដល់1600នាក់ហើយខណៈអ្នកឆ្លងកើនឡើងជិត70000នាក់វីរុសនេះបានឆ្លងរីករាលដាលដល់ប្រទេសជិត30ទៀតនៅលើពិភពលោកប្រទេសមួយចំនួនបានរឹតបន្តឹងការត្រួតពិនិត្យអ្នកធ្វើដំណើរពីប្រទេសចិនដើម្បីទប់ស្កាត់វីរុសដ៏កាចសាហាវនេះហើយមានតែរដ្ឋាភិបាលកម្ពុជាទេដែលបង្ហាញជំហរមិនព្រួយបារម្ភនិងស្វាគមន៍អ្នកដំណើរទាំងអស់ដោយធម្មតាទោះបីជាប្រព័ន្ធសុខាភិបាលកម្ពុជារងការរិះគន់ថានៅទន់ខ្សោយក្តីចានាងខ្ញុំសុជីវីអាស៊ីសេរីរាជការប្រធានី Washington បានលោកនាងជាទីមេត្រីអ្នកនាំពាក្យក្រសួងសុខាភិបាលលោកលីសវណ្ណបានឲ្យដឹងនៅមុនការផ្សាយបន្តិចនេះថាខាងក្រសួងសុខាភិបាលនៅតែទាមទារឲ្យការធ្វើតេស្តលើស្ត្រីអាមេរិកកាំងដែលម៉ាឡេស៊ីរកឃើញថាផ្ទុកជំងឺCOVID-19 នេះដោយមានភាគីផ្សេងទៀតចូលរួមគឺដូចជា WHO ហើយនិង CDC របស់អាមេរិកគឺថាមជ្ឈមណ្ឌលខាងជំងឺឆ្លងរបស់អាមេរិកនឹងធ្វើតេស្តរួមគ្នាម្ដងទៀតបាទទោះបីជាយ៉ាងនេះក្ដីយើងក៏មិនទាន់ដឹងថាតើខាងម៉ាឡេស៊ីឆ្លើយតបបែបណាមកខាងក្រសួងសុខាភិបាលនៅឡើយទេបាទលោកនាយកទីមេត្រីទោះបីជាយ៉ាងណាក៏ដោយនេះគឺជាករណីទី2ហើយក្រោយពីអ្នកដំណើរចេញពីកម្ពុជាហើយគេរកឃើញថាមានផ្ទុកវីរុសសា COVID-2 ឬក៏កូវីដនេះយើងនៅចាំបានថាកាលពីខែមករានោះជនជាតិចិន3នាក់ដែលទៅដល់ប្រទេសចិនភ្លាមខាងចិនរកឃើញថាផ្ទុកវីរុសសា COVID-2 ឬក៏កូវីដនេះដែលជនជាតិចិនទាំង3នាក់នោះចេញពីកម្ពុជាដែរហើយឥឡូវនេះចេញពីកម្ពុជាភ្លាមដល់ម៉ាឡេផ្លែតក៏គេរកឃើញដូចគ្នាលោកកំសុកតេតងទៅនឹងបញ្ហានេះតើក្រសួងសុខាភិបាលបង្ហាញថាក្រសួងសុខាភិបាលនៅមានកម្រិតនៅឡើយទេតេតងទៅនឹងសមត្ថភាពឬក៏ដោយដែលជាប្រតចាប់ប្រកាន់ថាក្រសួងវិស័យសុខាភិបាលកម្ពុជានៅទន់ខ្សោយមិនមានសមត្ថភាពនៅក្នុងការស្វែងរកមេរោគឬក៏ជំងឺនេះបាទអ្វីដែលជាការកត់សម្គាល់ថែមទៀតតាក់ទងទៅនឹងការពង្រឹងសមត្ថភាពរបស់ក្រសួងសុខាភិបាលឬក៏ក្រសួងសុខាភិបាលអសមត្ថភាពនេះលោកហ៊ុនសែននៅក្នុងសនសុទ្ធមួយហ្នឹងក៏ប្រតិកម្មទៅនឹងអ្នកសារព័ត៌មានថ្មីថ្មីគឺកញ្ញាញ៉ឹងសិលិលៈហ្នឹងថែមទៀតតាក់ទងទៅនឹងតាក់
ដល់កញ្ញាបានសួរថាតើឲ្យប្រដ្ឋមានជំនឿទៅលើវិស័យសុខាភិបាលនឹងយ៉ាងណាឬក៏ជួយពង្រឹងបែបណាដើម្បីឲ្យមានជំនឿទុកចិត្តពីប្រជាប្រដ្ឋនោះបាទសូមលោកកំសុខហើយនិងលោកនាងស្ដាប់ប្រតិកម្មរបស់លោកហ៊ុនសែនអំពីបញ្ហានេះបន្តិចសិនបាទសូមជម្រាប ជាបរតនាខ្លះឈឺហើយមិនឈឺទុកចិត្តឈឺហើយនៅចាអរគុណសម្រាប់សំណួរដោយសារតាមប្រសិនវិញយើងបានសបស្រាយដោយសារខាងថ្មីៗបានទេសម្ភារអ្នកនាំពាក្យឲ្យក៏យើងបានសបស្រាយទៅអ្នកខមមិនក៏ថាហេតុអីយើងអាចព្យាបាលបានក្មួយចង់សួរតាក់តងថាតើយើងមានជំនឿចិត្តឲ្យរបៀបម៉េចដើម្បីអាចពួកគាត់ជឿលើវិស័យសុខាភិបាលរបស់យើងប៉ុន្តែខ្ញុំសួរថាមានមនុស្សឈឺអីនៅសម្រាប់កម្ពុជាមិនទាន់មានអ្នកជំងឺណាម្នាក់ឈឺដោយសារ
បាទលោកកំសុកតើលោកយល់ឃើញបែបណាដែរនៅពេលដែល Hello Onsen នៅពេលដែលអ្នកសារព័ត៌មានព្យាយាមសួរអំពីចំណុចទុកចិត្តលើវិស័យសុខាភិបាលហើយលោកចោទថាអ្នកសារព័ត៌មាននឹងបន្ថែមទៅវិញនោះបាទហើយឥឡូវយើងឃើញជាក់ស្ដែងហើយពីករណីហើយដែលខាងក្រសួងសុខាភិបាលរកមិនឃើញហើយទៅដល់ប្រទេសដតីម៉ាឡេស៊ីហ្នឹងចឹងគេរកឃើញនោះបាទសូមចេញស្ដាប់ទៅដូចជាមិនមែនគាត់បន្ថែមទេស្ដាប់សំណួរគាត់គឺសំណួរចង់ដឹងចង់បានការបញ្ជាក់ទៅវិញលោកសានចោតទៅវិញថាអ្នកសាព័ត៌មាននឹងបន្ថែមបាទដោយសារលោកគុណសែនគាត់យករឿងវិជ្ជាជីវៈវិជ្ជាសាស្ត្រហ្នឹងទៅលាយឡំនឹងរឿងនយោបាយខ្លាចបាក់មុខមាត់គាត់ដូចដែលចិនបានធ្វើអញ្ចឹងណាគាត់ខ្លាចបាក់មុខមាត់គាត់យើងសួរទៅវិញថាលោកគុណសែនដែលសួរអ្នកសាព័ត៌មាននោះថាតើមានអ្នកកើតជំងឺនឹងហើយឬនៅតើដឹងដោយវិធីណាលោកហ៊ុនសែនដឹងដោយវិធីណាថាគ្មានពីបើសិនជាខ្ញុំនៅទីនោះឬគាត់សួរខ្ញុំវិញណាខ្ញុំក៏ត្រូវសួរថាតើសម្ដេចដឹងដោយវិធីណាថាគ្មានពីព្រោះសូម្បីតែអង្គការសុខភាពពិភពលោក WHO សំដៅដល់ WHO បាទបាទក៏បានបញ្ជាក់ថាប្រទេសទុនខ្សោយដែលមានប្រព័ន្ធសុខាភិបាលអន់ហ្នឹងណាក៏ពុំមានសមត្ថភាពរកឃើញជំងឺនឹងដែរហើយនៅពេលដែលចាប់ផ្ដើមដំបូងអត់ទាន់មានកិច្ចសហប្រតិបត្តិការទលំទលាយជាមួយអង្គការសុខភាពពិភពលោកទេព្រោះហើយលោកហ៊ុនសែនសម្លុតគេនោះក៏ជាការសម្លុតដោយប្រើអំណាចរបៀបគេហៅថាចរិតកំអល់កុម្មុយនីសដដែលទេគ្មានអ្នកណាដឹងទេថាពេលនោះតើមានឬក៏មិនមានក៏ប៉ុន្តែវាមានរបាយការណ៍ថាមានមានរហូតទៅដល់ដោយដែលព័ត៌មានលោកទីនសាការីយ៉ាចាក់អំបញ្ញមិញអញ្ចឹងថាជនជាតិចិន3នាក់ចេញពីប្រទេសកម្ពុជាមិនដឹងឆ្លងតាំងពីកាលនោះឆ្លងតាំងពីមុនលោកសុនលោកហ៊ុនសែនធ្វើសន្និសីទកសែតហ្នឹងឬនៅពេលហ្នឹងឬប្រហែលថ្ងៃបន្ទាប់ហ្នឹងហើយចេញទៅប្រទេសចិនវិញត្រូវចិនរកឃើញថាមានផ្ទុកនៅមេរោគកូវីដ-19ដូច្នេះលោកហ៊ុនសែនខ្លួនឯងគ្រាន់តែជាវិធីប្រើអំណាចផ្ដាច់ការផ្ទាល់ខ្លួនដើម្បីសម្រួលគេដឹងថាគេហ្នឹងមិនហ៊ានឆ្លើយតបបន្តតែប៉ុណ្្នឹងទេបាទលោកកំសត់បញ្ហានេះគឺជាបញ្ហាដែលពិភពលោកកំពុងតែព្រួយបារម្ភហើយឥឡូវហ្នឹងនៅកម្ពុជាយើងថែមទៀតក្រោយពីនៅពេលកម្ពុជារកមិនឃើញហើយម៉ាឡេស៊ីហើយចិនរកឃើញនេះជាហើយចំពោះវិធានការទៅវិញទៅលើរបស់រដ្ឋាភិបាលវិញហើយនឹងរបស់នៅវិធានការរបស់រដ្ឋាភិបាលក៏ប្រកខ្លួនឯងហ្នឹងតើត្រូវធ្វើដូចម្តេចទៅបាទក្នុងស្ថានភាពបែបនេះបាទខ្ញុំយល់ថាទី1ស្ដាប់ការណែនាំរបស់ក្រសួងសុខាភិបាលវាជាចំណុចបច្ចេកទេស1ដែលយើងត្រូវធ្វើតាមដើម្បីធ្វើការទប់ស្កាត់ពីព្រោះដំណាក់កាលនេះគ្មានអ្វីក្រៅតែពីការបង្ការទប់ស្កាត់ទេវាអត់មានថ្នាំឯណាទៅព្យាបាលទេហើយចំណុចទី2លោកនាយករដ្ឋមន្ត្រីខ្លួនឯងលោកហ៊ុនសែននិងគណៈប្រតិភូរបស់គាត់ដែលទៅចាប់ដៃជាមួយនឹងអ្នកទេសចរចេញពីកប៉ាល់អទេសចរហ្នឹងគួរតែពិនិត្យសុខភាពនឹងតាមដានហើយយកល្អណាសំងំនៅក្នុងផ្ទះឬនៅក្នុងបន្ទប់កុំចេញទៅណារយៈពេលយ៉ាងតិច1ខែអញ្ចឹងទៅដើម្បីឲ្យអ្នកជំនាញគេធ្វើការតាមដានពិនិត្យជាពិសេសអ្នកជំនាញនៃអង្គការសុខភាពពិភពលោក WHO ហ្នឹងដើម្បីបញ្ជាក់ថាតើពួកគាត់មានឆ្លងឬក៏ផ្ទុកនៅមេរោគកូវីដ-19ហ្នឹងឬក៏អត់ហើយចំណុចទី3លោកហ៊ុនសែនខ្លួនឯងនេះនឹងគណៈប្រតិភូជាពិសេសថ្នាក់ដឹកនាំរដ្ឋាភិបាលរបស់គាត់ដែលមានការសង្ស័យជាពិសេសអ្នកដែលទៅជាមួយគាត់ទៅស្វាគមន៍
nẹt tê sĩ cho nơi cơ bông xa ông nâng cua tay xâm ra bì ca nghe mùi rẻ tờ bà này thà lúc cháu nơi cùng rô ca ca nghe chì bì xe ca cho chua bì chìa bò rôn đại cơ rôn tay tờ thay xa bộ bạch bì bố bà sân bà miên ca chó lón cứ chó lón đó bì chìa bò rôn bì bố bì chìa bò rôn chả ná nâu phê đại quạt tớ kì kiên cố áo tớ sạc con hai chủ ngữ này chứ chủ ngữ đại chó lón tám cho đồng hàm mà lo hơi cua tay rôn bì thiên đại ca tụp xa លោកខ្ញុំសូមមួយទៀតសំខាន់តើនៅពេលនេះកម្ពុជារដ្ឋាភិបាលខ្លួនឯងគួរបើកតម្លាភាពប៉ុណ្ណាទៅពិសេសដឹងថាតើពេលនេះជនជាតិចិននៅកម្ពុជាប្រមាណហើយអ្នកទេសចរដល់ចោះចតតាំងពីថ្ងៃទី14មកហ្នឹងឥឡូវនៅកម្ពុជានៅទីណាខ្លះហើយមានចំនួនប្រមាណដើម្បីប្រុងប្រយ័ត្នទាំងអស់គ្នានៅបាទតើគួរតែធ្វើបែបណាបន្ថែមទៀតចំពោះរដ្ឋាភិបាលពេលនេះបាទ បាទចំណុចទី4ហ្នឹងសំខាន់ណាស់ដែលខ្ញុំចង់បញ្ជាក់ដូចលោកទីនសាការីយ៉ាបានសួរណាបាទចំណុចទី4ហ្នឹងគឺទិន្នន័យនៃស្ថានភាពជំងឺកូវីដ-19នៅប្រទេសកម្ពុជាអ្នកឆ្លងសូម្បីតែអ្នកសង្ស័យត្រូវតែមានវិធានការក្នុងការទប់ស្កាត់ពីព្រោះនៅអ៊ូហានដោយដែលយើងដឹងដោយសារតែការលាក់បាំងនៅការសម្ងាត់នឹងហើយ ដើម្បីតែមុខមាត់នៃមេដឹកនាំបកគុំនិចិនទើបបញ្ហាវារៀលដាល់ដល់កម្រិតវិនិច្ឆ័យកម្ពុជាត្រូវរៀនសូត្រនៅគំរូបញ្ជាមិនមែនគំរូយកតាមទេណាគឺគំរូបញ្ជាអំពីរឿងដែលកើតនៅអ៊ូហានមានន័យថាត្រូវបង្ហាញព័ត៌មានព័ត៌មានពិតតកតងទៅនឹងស្ថានភាពមេរោគកូវីដ-19អ្នកសង្ស័យហើយត្រូវបង្កើតនៅតំបន់ឬកន្លែង ដែលអាចយកអ្នកសង្ស័យឬក៏អ្នកដែលឆ្លងហ្នឹងទុកម្ដងដើម្បីធ្វើការតាមដានហើយនឹងជួយជ្រោមជ្រែងសុខភាពរបស់គាត់តាមដែលអាចធ្វើទៅបានអាហ្នឹងមានតែវិធានការហ្នឹងឯងពីព្រោះពីដំបូងឡើយសូម្បីតែនៅប្រទេសហ្វាំងឡង់ដែលមានប្រព័ន្ធសុខាភិបាលខ្លាំងធនធានមនុស្សហើយមានទាំងធនធានទ្រព្យសម្បត្តិដែលគេអាចទំនុកបម្រុងបានផងដំបូងគេរកឃើញតែជនជាតិចិនម្នាក់ កើនៅមេរោគកូវីដ-19ហ្នឹងគឺគេយកទៅដាក់ក្នុងបន្ទប់តែឯងមួយហើយធ្វើការតាមដាននិងផ្ដល់សេវាសុខភាពជនជាតិចិនដទៃទៀតប្រមាណ8000នាក់គេយកទៅដាក់ម្ដុំហើយជនជាតិចិនទាំងហ្នឹងឥឡូវដោយសារតែមិនហ៊ានទៅប្រទេសចិនវិញក៏កំពុងសុំបន្តវីសានៅស្នាក់នៅប្រទេសហ្វាំងឡង់ដែរ อันนั้นชื่อวิธีในการระบบเกย์ให้หนูเป้ได้ประปอนสกับปีบาเกย์คลั่งทนเทียนมนุษย์จุ่มเยี่ยงระบบเกย์ปักไก่ทนเทียนลุยกะระบบเกย์ก็โฮเฮียตัวเทียนกินนั่งแต่ชี้ยิ้มบางจมหอในประปอนปดดมิ้นดับใบสไวร์โรคสมทบดับใบปัดดอกกายโยดังดอกไปเชียร์ปวดระบบเกย์โครงการตบสกัดนั่นนะการไปชี้ยิ้มก็คู่ตายเทอร์โรเบียมนั่งแต่ตามสมัติเพียบระบบลุ่นได้อายเทอร์เตอร์บ้าน ដើម្បីការពារកុំឲ្យមានវិធីសកម្មដូចនៅអ៊ូហានបាទលោកកំសុកមកទៀតយើងសង្ឃឹមថាលោកហ៊ុនសែននឹងប្រសិទ្ធភាពនៅកម្ពុជានៅពេលដែលលោកសំឡុតឬក៏ចលោតទៅនឹងអ្នកសារព័ត៌មានសួរថាតើមានជំនឿប៉ុន្មានទៅលើប្រព័ន្ធសុខាភិបាលនោះហើយយើងនឹងចាំមើលបន្តទៀតអ្វីខ្ញុំចាប់អារម្មណ៍លោកកំសុកមានប្រសាសន៍ថាគណៈប្រតិភូទាំងអស់ដែលទៅទទួលអ្នកដំណើរចុះពីកប៉ាល់រួមទាំងលោកហ៊ុនសែនផងហ្នឹងសម្រាប់ពីការងារស
mình trời chụp lọt ở bên chiều bộ đoàn tên được nó cả đây để xong xài thật luôn ai chó mà rồi chứ ai phơi tự ban bà con miên tự chất mà nó sẽ thua khá đôi cho con ác ác ngọng bị tự chất mà nó sẽ thua không ca tự tu thì sẽ cho chiêng bi bọt mẹ đồng chẳng còn tay bà con phương được tư mình bán nông miên này thả ở về với cứ chia dứt được vị trí ca bi ẩm nút ở bà con ẩm nai ở bà con hãy tục phải chịu bộ đoạn khả máy sẽ đầy sốc chỉ vứt ở bộ phải chịu bộ đoạn khả máy có đoàn tay chỉ chân nguồn nông ca dọc tự phơ chỉ ốc bà có nây ẩm nai ẩm nút ở bà con tại đại lệ bạn
បាទអរគុណច្រើនលោកកំសត់ដែលបានចំណាយពេលហើយយើងនឹងចាំមើលបន្តទាំងអស់គ្នាហើយសង្ឃឹមថាប្រដ្ឋខ្មែរយើងមិនមានអ្នកណាឆ្លងទៅចោះហើយយើងនឹងមើលបន្តទៅទៀតថាតើវានឹងវិវត្តទៅដល់ណាទៀតអំពីជំងឺនេះនៅកម្ពុជាឬក៏នៅទូទាំងពិភពលោកនោះបាទសូមអរគុណសូមជម្រាបលាបាទបាទជម្រាបលាលោកទីនសាករិយាបាទអាស៊ីសេរីបាទលោកលានីជាទីមេត្រីតកតងនឹងក្រុមអាជីវករលក់ដូរនៅក្នុងផ្សារឃ្លាំងរំសេះក្នុងខណ្ឌទួលគោកប្រមូលគ្នាធ្វើញត្តិស្នើសុំឲ្យម្ចាស់ផ្សារឯកជនមួយនេះពន្យារពេលបញ្ចប់កិច្ចសន្យាឲ្យជួលបន្តអ្នកខ្លោមើលសេដ្ឋកិច្ចក្រៅប្រព័ន្ធជំរុញឲ្យម្ចាស់ផ្សារបន្តពន្យារពេលកិច្ចសន្យាជួលឲ្យអាជីវករដើម្បីមានលទ្ធភាពដោះស្រាយបំណុលធនាគារបាទអ្នកស្រីសុជីវីរីកាព័ត៌មាននេះមួយទៀតក្រុមតំណាងអាជីវករផ្សារឃ្លាំងរំសេះបានប្រជុំគ្នាថានឹងធ្វើញត្តិដាក់ជូនប្រធានគណៈកម្មការផ្សារនៅថ្ងៃទី17ឬ18ខែកុម្ភៈដើម្បីស្នើសុំបន្តកិច្ចសន្យាជួលតូបបន្តទៀតតំណាងអាជីវករម្នាក់លោកជាមេងលីឲ្យដឹងថាក្រុមអាជីវករកំពុងធ្វើញត្តិស្នើសុំពីចំណុចគឺចង់ឲ្យម្ចាស់ផ្សារឯកជនមួយនេះពន្យារសុពលភាពឲ្យបន្តជួលបន្ថែម5ឆ្នាំទៀតព្រោះអាជីវករភាគច្រើនកំពុងជាប់គាំងលក់ទូរស័ព្ទមិនចេញហើយម្ចាស់តូបខ្លះទើបជួសជុលតូបរួចក្រោយភ្លើងឆេះមិនទាន់បានចូលលក់ដូរស្រួលបួលនៅឡើយទេឯសំណើទី2ក្រុមអាជីវករក្រុងស្នើសុំឲ្យប្រធានគណៈកម្មការផ្សាររកទីតាំងថ្មីឲ្យសមរម្យឲ្យអាជីវករបន្តបានលក់ដូរតែនិយាយថាទីផ្សារនេះពួកយើងពួកអាជីវករហ្នឹងគាត់ថាចៃលុយចៃអីធនាគារមកប្រើប្រាស់ដើម្បីអាជីវកម្មអញ្ចឹងហ្មងហើយតូបប្រហែលតូបដែលប្រហែលខែមុនហ្នឹងវាឆេះច្រើនហ្នឹងតែតែតូបហ្នឹងហើយធ្វើផ្សារហើយហ្នឹងមិនទាន់បានលក់អីស្រួលបួលផងនៅទីទីពួកយើងស្នើសុំឲ្យជាគណៈកម្មការគឺអន្តរាគមន៍រកទីតាំងថ្មីឲ្យសមស្របដើម្បីយើងបន្តអាជីវកម្មតំណាងអាជីវករបន្តថាផ្សារឃ្លាំងរំសេវមានជាង 1,000 តូបភាគច្រើនគឺលក់និងជួសជុលទូរស័ព្ទឯផ្នែកខ្លះនៃផ្សារនេះលក់សម្លៀកបំពាក់ក្នុងចំណោមតូបជាង 1,000 នោះមានចំនួន40តូបរងការឆាបឆេះទាំងស្រុងកាលពី5ខែមុនគឺនៅក្នុងខែកញ្ញាឆ្នាំ2019អញ្ញាធរមិនបានបង្ហាញតួលេខសរុបនៃការខូចខាតពីការឆាបឆេះដោយសារតែឆ្លងចរន្តអគ្គិសនីកាលនោះទេប៉ុន្តែម្ចាស់តូបខ្លះអះអាងថាបានខាត់បង់គិតទីទឹកប្រាក់ចន្លោះពី $100,000ដល់$300,000នៅក្នុងមួយតូបផ្សារឃ្លាំងរំសេវនេះមានទីតាំងស្ថិតនៅក្នុងសង្កាត់ផ្សារដើមគរនៅក្នុងបរិវេណជាមួយនឹងមជ្ឈមណ្ឌលម៉ុងឌីយ៉ាល់ម្ចាស់ផ្សារឯកជនមួយនេះគឺអុកញ៉ាស៊ីកុងត្រីវនិងប្រពន្ធឈ្មោះហុងសួនដែលធ្លាប់មានរឿងអាស្រូវពាក់ព័ន្ធនឹងការប្រើប្រាស់ហិង្សាបាញ់បង្ក្រាបអ្នកមានចំនួនដីធ្លីនៅក្នុងខេត្តព្រះសីហនុកាលពីដើមឆ្នាំ2019ក្រុមមេធាវីតំណាងដោយអាណត្តិរបស់អុកញ៉ាស៊ីកុងត្រីវបានជួបដំណឹងពីការអស់សុពលភាពកិច្ចសន្យារបស់ក្រុមអាជីវករលក់ដូរនៅក្នុងផ្សារឃ្លាំងរំសេវនិងឲ្យត្រៀមខ្លួនរើតូបរបស់ខ្លួនចេញពីផ្សារនេះយ៉ាងយូរបំផុតត្រឹមចុងខែមេសាខាងមុខជាថ្ងៃដែលផ្សារឃ្លាំងរំសេវត្រូវបិទទ្វារជាស្ថាពរក្នុងលិខិតជួបដំណឹងរបស់មេធាវីដដែលបង្ហាញថាទីតាំងដីផ្សារឃ្លាំងរំសេវនឹងត្រូវមជ្ឈមណ្ឌលម៉ុងឌីយ៉ាល់អភិវឌ្ឍជាអគារទំនើបជំនួសឲ្យផ្សារឯកជនលក់ទូរស័ព្ទដៃសប្តាហ៍នេះហើយគម្រោងសាងសង់នេះនឹងចាប់ផ្ដើមនៅចុងខែឧសភាក្នុងរយៈពេល3ខែនេះគឺនៅក្នុងខែកុម្ភៈខែមីនានិងខែមេសាម្ចាស់ទីតាំងផ្សារពុំគិតប្រាក់ឈ្នួលតូបប្រចាំខែនិងថ្លៃប្រើប្រាស់ចរន្តអគ្គិសនីឡើយលិខិតរបស់មេធាវីដដែលនោះក៏ជំរុញឲ្យក្រុមអាជីវករស្វះស្វែងរកទីតាំងថ្មីដើម្បីបន្តការលក់ដូររៀងរៀងខ្លួនហើយបើដល់ថ្ងៃកំណត់រុះរើផ្សារម្ចាស់ទីតាំងនៅមិនទទួលខុសត្រូវចំពោះការបាត់បង់ផលប្រយោជន៍របស់អាជីវករនោះឡើយអាស៊ីស្រីមិនអាចសុំការអត្ថាធិប្បាយពីមេធាវីគឺលោកខឺណារ៉ូដែលជាមេធាវីតំណាងដោយអាណត្តិរបស់អង្គការស៊ីកុងត្រីវនៅក្នុងរឿងនេះបានទេដោយសារតែលោកអះអាងថាសេវាទូរស័ព្ទរអាក់រអួលស្ដាប់មិនបានព្រោះលោកកំពុងស្នាក់នៅក្នុងខេត្តរតនគិរីប្រធានសមាគមឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកវ៉ុនពៅជំរុញឲ្យម្ចាស់ផ្សារឯកជនឃ្លាំងរំសេវយល់ព្រមទទួលយកសំណើរបស់ក្រុមអាជីវករដោយឲ្យអាជីវករបន្តការជួលតូបលក់ដូរបន្តទៀតឯអាជ្ញាធររដ្ឋត្រូវមានកាតព្វកិច្ចរកទីតាំងថ្មីសមរម្យប្រសិនបើម្ចាស់ទីតាំងឈប់ជួលតូបឲ្យតទៅទៀតចានេះខ្ញុំសុជីវីអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកនាយកទីមេត្រីនៅខេត្តកំពង់ធំឯណោះវិញសហគមន៍ប្រៃឡង់ខេត្តកំពង់ធំនៅតែមិនទាន់ស្ងប់អារម្មណ៍នៅឡើយករណីមន្ត្រីបរិស្ថានខេត្តនេះបានរារាំងនិងគម្រាមចាប់ខ្លួនពួកគាត់មិនឲ្យចុះល្បាតប្រៃឡង់ស្របពេលដែលប្រៃឡង់កំពុងតែទទួលរងនឹងការកាប់ឈើនិងដឹកជញ្ជូនឈើទាំងយប់ទាំងថ្ងៃសហគមន៍ថានាយកបានចម្រော့សត្វប្រៃខេត្តកំពង់ធំលោកលីស្រេងបានហាមឃាត់ពួកគាត់មិនឲ្យចុះល្បាតប្រៃជាង10ថ្ងៃមកហើយបាទសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍នេះនៅកម្មវិធីផ្សាយរបស់យើងនេះព្រឹកស្អាតអា
បានលោកនាយកទីមេត្រីលោកនាយកទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់អាស៊ីសេរីពីរដ្ឋធានី Washington ការផ្សាយរយៈពេល1ម៉ោងរបស់អាស៊ីសេរីនៅពេលនេះចាប់តែប៉ុណ្ណេះខ្ញុំបាទនិងសហការីសូមអរគុណនិងសូមជម្រាបលារីករាយសួស្តី